ព្រោះ08ពណ៌សផ្លាកលេខ BY របស់យើងឡានលេងបែបយុវវ័យឥឡូវនេះលក់ចេញមួយគ្រឿងទៀតហើយ។ បាទ អរគុណបងស្រីនៅខាងរតនគិរី។ បាទ គាត់ថាគាត់ fan តាម TikTok យូរហើយ ឥឡូវនេះដល់ថ្ងៃដែលគាត់ត្រូវមកមើលជាក់ស្ដែងជាមួយបងប្រុសបងគាត់ហើយ។ បាទ ឥឡូវមកមើលលំអិតខ្លាំងមែនតើ។ បាទ មកមើលកន្លុកឃើញតាឡានថ្មីស្អាតហើយ ក៏ចាប់ផ្ដើមមកយើងរៀបចំជូនគាត់ជាពិសេសតែម្ដង ដូចសមមួយដងចឹង គឺខ្ញុំតែងតែមើលអំពូល មើលគុជ មើលប្រេងម៉ាស៊ីន កត់លេខគីឡូ មើលប្រេងប្រាំង ដៃសដោង កង់សគួយហ្នឹង គឺត្រូវតែមកស្អាតទាំងអស់តែម្ដង។ ឥឡូវនេះប៉ូលីឲ្យគាត់មកស្អាតហើយ ក៏ចាប់ផ្ដើមលាងសម្អាតជូនគាត់ នឹងធ្វើការត្រួតពិនិត្យទៅមើលមកជុំទៀត។ បាទ ផ្លិតទឹកផ្លិតអីហ្នឹងត្រូវចាស់អីហ្នឹងត្រូវដូរជូនគាត់មកថ្មី ក៏ដូចជាសបកកង់មកមុខក្រោយហ្នឹង កន្លែងណាមិនស្អាតមិនអីហ្នឹង គឺយកមកផ្លាស់ប្ដូរជូនគាត់មកស្អាតមកស្អាត មើលសម្ពាធខ្យល់កង់ ក៏ដូចជារឹតខ្ចៅមកជុំហើយ ទើបចាប់ផ្ដើមបកគលយកជូនគាត់ទៅខាងរតនគិរីវិញ។ ឥឡូវនេះទូទាត់លុយហើយ ក៏ចាប់ផ្ដើមណែនាំនៃការប្រើប្រាស់មួយចំនួន ក៏ចាប់ផ្ដើមបកគលជូនគាត់យកទៅខាងរតនគិរីវិញហើយ។ អរគុណមែនតើបងស្រីនៅខាងរតនគិរី។ បាទ fan តាម TikTok យូរហើយ ឥឡូវនេះដល់ថ្ងៃដែលគាត់ទៅឡើងមកមើលហើយត្រូវថ្លៃតែម្ដង។ អរគុណមែនតើសម្រាប់ការគ្រប់គ្រងហំខា។